បាទមើលសួរបងប្អូនបាទខ្ញុំបាទធីរ៉ាបាទបាទនេះគឺជាវិទ្យាល័យសំឡូតបាទវិទ្យាល័យសំឡូតនៅក្នុងស្រុកសំឡូតបាទឃុំភូមិអូស្ងួតឃុំតាសាញ់ស្រុកសំឡូតខេត្តបាត់ដំបងបាទបាទតំបន់សំឡូតនេះគឺជាតំបន់ភ្នំមន្តភ្នំបងប្អូនស្មាននេះគឺម៉ោង12ថ្ងៃត្រង់ហើយបងប្អូនហើយម៉ោង12ថ្ងៃត្រង់ហើយចឹងមនុស្សគេស្ងាត់ស្ងាត់មនុស្សព្រោះស្មាននេះក្តៅខ្លាំងណាស់ក្តៅហើយចឹងមនុស្សអ្នកស្រុកគេនៅក្នុងផ្ទះអស់ហើយដល់ឥឡូវខ្ញុំនឹងជិះទៅមុខបន្តទៀតឲ្យបងប្អូនមើលបងប្អូនបានទស្សនាអ្វីនឹងនៅមានបន្តទៀតនៅខាងមុខនឹងបាទ
ាផ្សារបងប្អូនបាទផ្សារសំឡូតបងប្អូនSilida បាទស្មានស្ងាត់មនុស្សហើយបងអូនអើយម៉ោង12ថ្ងៃត្រង់ពេញក្តៅហ្នឹងនេះគេសម្រាកហើយThank you.
ាចំការទុរេនបងប្អូនបាទចំការទុរេននៅខេត្តកំពតអឺខេត្តស្រុកសំឡូតបាទនេះខ្ញុំទៅឃើញដើមទុរេនណានេះខ្ញុំឃើញផ្លែវាលើទី1នេះซูมอดบานฝ่ายทะเลเนี่ยแล้วมาเมื่อเคยอดเด้บ่าวๆในក្នុងตัวตัวក្នុងวิดีโอนั้นน่ะในกราคืนฉบับฝ่ายทะเลมันนี่คือจำกาทะเลนะบ่าวๆเนี่ยจำกาทะเลนะវីដេអូខ្ញុំចាប់ត្រឹមហ្នឹងហើយបាទអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទសូមឲ្យមានសេចក្តីសុខសាន្តបាទសូមប្រាប់ទានពរដល់អ្នកទៀតបាទជម្រាបលា